អ្នកទាំងអស់គ្នាចាំអត់ទឹកសុទ្ធនេះកាលពីក្មេងកាលពីក្មេងទឹកសុទ្ធហ្នឹងអឺនេះអានេះកាលពីជួបរៀបសុំជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីមួយទៀតរបស់ខ្ញុំនូទីថ្ងៃនេះខ្ញុំបានកាដូពីខាង High Tech អឺនៅលើហ្នឹងអក្សរផុសស្អាតមែនតើជាពិសេសគឺក្បាច់ខ្មែរយើងមានផុសនៅលើហ្នឹងអូខ្ញុំតសាគេ design មកឡើង premium ហ្មងជាពិសេសអក្សរ25ឆ្នាំខួប25ឆ្នាំរបស់គេ anniversary របស់គេហ្នឹងគឺគាត់ប្រកែសាងគេឈ្មោះខ្លាំងមែនតើដើរមកបាន25ឆ្នាំហើយអឺសង្ឃឹមថាក្នុងនោះមានកាដូពិសេសចង់ដឹងថាមានកាដូអីខ្លះមកខ្ញុំបើកឲ្យអ្នកទាំងអស់គ្នាមើលមួយខ្ញុំអូវ៉ាវអូអ្នកទាំងអស់គ្នាចាំអត់ទឹកសុទ្ធនេះកាលពីក្មេងកាលពីក្មេងទឹកសុទ្ធហ្នឹងអឺនេះអានេះកាលពីក្មេងខ្ញុំចាំនេះគឺគេមានលក់អាដបកដងគ្រើមហ្នឹងអូអានេះគេហៅអីគេទៅឡងស្អាតខ្ញុំនឹងយកវាដាក់តាំងអូ high tech អរគុណខ្លាំងមែនតើគឺដបគាត់ឥឡូវនេះក៏ស្អាតដែរប៉ុន្តែខ្ញុំរំលឹកអនុស្សាវរីយ៍កាលយើងនៅក្មេងខ្ញុំជឿថាអ្នកទាំងអស់គ្នាក៏មានអនុស្សាវរីយ៍មួយទឹកសុទ្ធនេះដែរពីក្មេងគឺបកបកខំស្វិតតតាត់ទៅហ្នឹងណាអូចង់ដឹងមានអីខ្លះទៀតអញ្ចឹងមានទឹកសុទ្ធពីរដបអូគាត់មាន name card ខួប25ឆ្នាំខែហ្នឹងថ្ងៃទី31ខែហ្នឹងគាត់ធ្វើ event នៅ Eon 2 Yes ខ្ញុំនឹងចូលរួមអ្នកទាំងអស់គ្នាដែលចង់ទៅមើលកម្មវិធីរបស់គាត់ចង់ដឹងថាមានអីខ្លះអាចចូលរួមមួយខ្ញុំបានសម្រាប់ព័ត៌មានលម្អិតអ្នកទាំងអស់គ្នាអាចមើល poster មួយនេះគឺគេមានកម្មវិធីអីខ្លះចាប់ផ្ដើមអីខ្លះខ្ញុំអត់សូវតដឹងច្បាស់ដែរអញ្ចឹងអ្នកទាំងអស់គ្នាអាចមើល poster សិនចុះមកមើលទៀតថាយើងមានអីទៀតអូកបបអ្នកទាំងអស់គ្នាអូយស្អាតមែនតើគេ design មកក៏បែបខ្មែរដែរអ្នកទាំងអស់គ្នាខ្ញុំស្រឡាញ់ការ design មែនតើរបស់ Azura អូពណ៌ក៏ស្អាតហើយជាពណ៌ដែលខ្ញុំចូលចិត្តអមួយទៀតវ៉ាវអាវអាវរបស់ Azura អូយមែនតើស្រឡាញ់សាច់ទៀតអូអ្នកទាំងអស់គ្នាខាងក្រោយ Azura with នឹង high tech អូថ្ងៃកម្មវិធីនឹងឃើញខ្ញុំពាក់អាវហ្នឹងទៅកុំភ្លេចហៅខ្ញុំផងអ្នកទាំងអស់គ្នាជួបគ្នាថ្ងៃកម្មវិធីរបស់ high tech នៅ Eon 2ថ្ងៃទី31ហ្នឹងជួបគ្នាចាប់ពីម៉ោង5ល្ងាចរហូតដល់ម៉ោង7យប់ខ្ញុំទៅម៉ោង5ជួបខ្ញុំនៅហ្នឹងម៉ោង5ហ្មង OK ជាចុងក្រោយអរគុណដល់ខាង high tech ខ្លាំងមែនទែនដែលបានផ្ញើកាដូមួយនេះមកឲ្យខ្ញុំខ្ញុំស្រឡាញ់ខ្លាំងជាពិសេសនេះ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 របស់ដែលខ្ញុំស្រឡាញ់ជាងគេយេអរគុណច្រើនជំរាបលាbye bye.